ព្រះបន្ទូលថ្ងៃនេះមាននៅក្នុងព្រះគម្ពីរសាមយ៉ាអែលទី1ជំពូកទី20ខ24ដល់ខ42ដូច្នេះដាវីតក៏ទៅពួននៅឯទីវាលលុះដល់ថ្ងៃចូលខែហើយនោះស្ដេចទ្រង់ក៏គង់សោយព្រះស្ងោយទ្រង់ក៏គង់នៅលើអាសនៈត្រង់ចិត្តជញ្ជាំងដូចជាសពមួយដងឯយ៉ូណាថានលោកឈរនៅហើយអប៊ីណើអង្គុយនៅក្បែរសូលតែកន្លែងរបស់ដាវីតនៅជាទំនេរវិញប៉ុន្តែនៅថ្ងៃនោះសូលទ្រង់មិនបានមានបន្ទូលអ្វីសោះដោយស្មានថាមានការអ្វីកើតឡើងហើយប្រកាសជាវាមិនស្អាតទេលុះស្អែកឡើងក្រោយថ្ងៃចូលខែគឺជាថ្ងៃទី2កន្លែងដាវីតក៏នៅតែទំនេរទៀតនោះសូលទ្រង់មានបន្ទូលសួរយ៉ូណាថានជាបុត្រាទ្រង់ថាហេតុអ្វីបានជាកូនអ៊ីសាយមិនបានមកបរិភោគភោជនាហារ2ថ្ងៃម្សិលមិញហើយថ្ងៃនេះផងយ៉ូណាថានទូឆ្លើយថាដាវីតបានអង្វរសូមឲ្យទូលបង្គំបើកឲ្យគាត់ទៅឯបេតលេហឹមហើយដោយថាសូមអនុញ្ញាតឲ្យខ្ញុំទៅត្បិតពួកគ្រូរបស់យើងខ្ញុំគេបាននាំគ្នាថ្វាយយ៉ាញ់បូជានៅក្នុងទីក្រុងហើយបងខ្ញុំបានផ្ដាំឲ្យខ្ញុំទៅដូច្នេះបើអ្នកអាណិតមេត្តាដល់ខ្ញុំនោះសូមឲ្យខ្ញុំទៅសួរបងប្អូនខ្ញុំបន្តិចគឺដោយហេតុនោះបានជាគាត់មិនបានមកបរិភោគជាមួយនឹងបិតាទេខណៈនោះសូលទ្រង់ក៏កើតមានសេចក្តីខ្ញាល់នឹងយ៉ូណាថានហើយបន្ទោសថាណែអាកូនម៉ូម្នាក់ហើយរឹងជជែកអញដឹងហើយថាដែលឯងបានរើសយកកូនអ៊ីសាយនេះទុកជាមិត្តសម្លាញ់នោះនឹងបានជាសេចក្តីខ្មាស់ដល់ឯងហើយជាសេចក្តីខ្មាស់ដល់គេខ្មាស់របស់ម្ដាយឯងថែមទៀតត្បិតដែលកូនអ៊ីសាយនេះរស់នៅផែនដីដរាបណានោះឯងមិនបានខ្ជាប់ខ្ជួនឡើយហើយរាជឯងក៏មិនបានតាំងឡើងដែរដូច្នេះចូលឲ្យគេទៅនាំយកវាមកឯអញឥឡូវនេះត្បិតវាគួរស្លាប់ហើយតែយ៉ូណាថានទូទាស់ថាហេតុអ្វីបានជាគាត់ត្រូវស្លាប់តើបានធ្វើអ្វីខ្លះនោះសូត្រង់ពួយដៃពួយទៅដើម្បីប្រហារយ៉ូណាថានដោយហេតុនោះលោកក៏បានជ្រាបថាបិតាបានសម្រេចព្រះតីនឹងសម្លាប់ដាវីតហើយដូច្នេះយ៉ូណាថានក៏ក្រោកពីតុឡើងដោយមានសេចក្តីកំហឹងជាខ្លាំងហើយនៅថ្ងៃទី2នោះលោកមិនបានបរិភោគអ្វីសោះដោយមានសេចក្តីឈឺឆ្អែលចំពោះដាវីតហើយពីព្រោះបិតាបានធ្វើឲ្យមានសេចក្តីខ្មាស់ផងលុះដល់ព្រឹកឡើងយ៉ូណាថានក៏ចេញទៅឯវាលតាមពេលដែលបានសន្យានឹងដាវីតហើយមានក្មេងម្នាក់ទៅជាមួយផងលោកក៏ប្រាប់ដល់ក្មេងនោះថាចូលឯងរត់ទៅយកព្រួញដែលអញបានបាញ់ឥឡូវនេះមកកាលក្មេងនោះកំពុងរត់ទៅនោះលោកបាញ់ព្រួញមួយទៅខាងនាយវាតែការក្មេងបានរត់ទៅដល់កន្លែងដែលព្រួញធ្លាក់នោះយ៉ូណាថានស្រែកទៅតាមថានៅខាងនាយឯងឯណេះរួចយ៉ូណាថានក៏ស្រែកទៅតាមវាម្ដងទៀតថាឲ្យឆាប់ឆាប់ប្រញាប់ឡើងកុំឲ្យឈប់ឡើយដូច្នេះក្មេងនោះក៏រើសព្រួញរួចត្រឡប់មកឯចៅហ្វាយវិញតែឥតបានដឹងការអ្វីឡើយមានតែយ៉ូណាថានហើយនឹងដាវីតប៉ុណ្ណោះដែលដឹងការនោះរួចយ៉ូណាថានលោកប្រគល់គ្រឿងបាញ់ទៅក្មេងដោយប្រាប់ថាចូលយកទៅក្នុងទីក្រុងចោះកែបានទៅផុតហើយនោះដាវីតក្រោកឡើងពីទីខាងត្បូងនោះមកក្រាបកាប់មុខនឹងដីអស់3ដងរួចក៏ឱបគ្នាថើបដោយយំទាំងពីរនាក់ទាល់តែដាវីតបានហូរទឹកភ្នែកខ្លាំងជាងនោះយ៉ូណាថានមានប្រសាសន៍ដល់ដាវីតថាអញ្ជើញអ្នកទៅឲ្យប្រកបដោយសេចក្តីសុខចុះត្បិតយើងទាំងពីរនាក់បានស្បត់គ្នាដោយនៅព្រះនាមព្រះយេហូវ៉ាហើយថាព្រះយេហូវ៉ាទ្រង់នឹងគង់កណ្ដាលខ្ញុំហើយនឹងអ្នកហើយកណ្ដាលពូជខ្ញុំនិងពូជរបស់អ្នកជាដរាបតទៅនោះដាវីតក៏ក្រោកឡើងចេញទៅឯយ៉ូណាថានលោកក៏ត្រឡប់វិលចូលទៅក្នុងទីក្រុងវិញអាមែនចំណងជើងនៃអត្ថបទព្រះបន្ទូលថ្ងៃនេះគឺមិត្តភាពដ៏ពិតគិតនឹងស្វែងយល់ដាវីតមិនបានទៅបរិភោគភោជនាហារ2ថ្ងៃជាប់គ្នាហើយត្រូវបានការពារដោយយ៉ូណាថានដោយបានខ្ញាល់នឹងរឿងនេះស្ដេចសូលបានដេញឲ្យយ៉ូណាថានចេញទៅបន្ទាប់ពីបានដឹងពីបំណងព្រះហឫទ័យពិតរបស់ស្ដេចសូលយ៉ូណាថានមានការសោកស្ដាយជាខ្លាំងចំពោះភាពធ្ងន់ធ្ងរនៃការពិតជាក់ស្ដែងនៅចំពោះមុខគាត់ដែលធ្វើឲ្យគាត់មិនអាចបរិភោគមួយថ្ងៃពេញយ៉ូណាថានបានប្រាប់ដាវីតអំពីស្ថានភាពដូចដែលលោកបានសន្យាមិត្តសម្លាញ់ទាំងពីរបានអោបថើបគ្នាដោយយំសោកចំពោះស្ថានភាពដែលនៅចំពោះមុខរបស់ពួកគេនៅពេលពួកគេលាគ្នាយ៉ូណាថានបានរំលឹកដាវីតពីពាក្យសម្បត់របស់គាត់ហើយនឹងបន្តបង្ហាញ
សេចក្តីស្រឡាញ់ដ៏ស្ថិតស្ថេររបស់ព្រះអង្គបន្ទាប់មកមិត្តសម្លាញ់ទាំងពីរបានទៅតាមផ្លូវដោយឡែកពីគ្នាតើព្រះកំពុងបង្រៀនអ្វីដល់ខ្ញុំការឆ្លក់វង្វេងរបស់ស្ដេចសូលចំពោះបាឡាំងបានធ្វើឲ្យទ្រង់បាត់បង់នូវការតតឃើញនៅហេតុផលហើយបានពោពេញទៅដោយកំហឹងការនៅជាមនុស្សកំឡោះស្ដេចសូលមានចិត្តរៀបទៀបហើយមានសុជីវធម៌ល្អប៉ុន្តែពេលវេលាកាន់តែកន្លងផុតទៅទ្រង់កាន់តែខ្លាយជាទាសករដោយសេចក្តីលោភហើយបន្ទូលរបស់ទ្រង់ពោពេញដោយសេចក្តីគំនុំការឆ្លក់វង្វេងនឹងរឿងតែមួយអាចនាំឲ្យយើងបាត់បង់គ្រប់យ៉ាងយូណាថានជាមនុស្សម្នាក់ដែលមានបំណងចិត្តចង់រស់នៅដោយការអសប្បាយនិងសេចក្តីស្រឡាញ់ដ៏ស្ថិតស្ថេររបស់ព្រះអង្គម្ចាស់ហើយគាត់ផ្ទាល់បានស្រឡាញ់ដោយឥតព្រួលប្រែគាត់ត្រូវបានដឹកនាំដោយសេចក្តីស្រឡាញ់និងចិត្តក្តួលអាណិតតែប៉ុណ្ណោះដូច្នេះគាត់មិនបានបោះបង់ចោលស្ដេចសូលទេទោះបីជាគាត់បានស្រឡាញ់ចំពោះដាវីតក៏ដោយតើអ្នកចង់ខ្លាយជាមិត្តសម្លាញ់បែបណាដែលសមឲ្យព្រះនិងអ្នកដតីនឹកចាំពីអ្នកសេចក្តីអធិស្ឋានព្រះអង្គម្ចាស់អើយសូមជួយទូមង្គមឲ្យបំរើដល់អ្នកចិត្តខាំងរបស់ទូមង្គមដោយចិត្តស្រឡាញ់និងចិត្តក្តួលអាណិតអាមែន។